សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាទៅលើការ set zone ពេលដែលនាឡិកានឹងចេញពីណាទៅណាអីគឺវា alert ទៅទូរស័ព្ទរបស់យើងណាអញ្ចឹងទៅលើការ set zone គឺបងចូលកន្លែងនេះកន្លែងតាមដាន location នាឡិកាអញ្ចឹងពេលដែលបងចង់ set zone គឺបងចូលទៅកន្លែងការិខានេះចូលហ្នឹងមកបាទអញ្ចឹងបងរកពាក្យថាចាំទីរកពាក្យថាការពារសុវត្ថិភាពអញ្ចឹងបងចុចពាក្យថាការពារសុវត្ថិភាពមកបាទអញ្ចឹងបងចុចបន្ថែមមក OK អញ្ចឹងអានេះយើងអាចដាក់ឈ្មោះបានថាកូនបងឈ្មោះអីអញ្ចឹងណាបាទអញ្ចឹងឈ្មោះនេះមកហើយទៅលើស័យដ្ឋានគឺបងអាចដាក់ចម្ងាយវាបាននេះចុច U ផែនទីដើម្បីជ្រើសរើសអាសយដ្ឋានទាញរួចដើម្បីកំណត់ដានសុវត្ថិភាពខ្ញុំឧទាហរណ៍ថាខ្ញុំដាក់នៅទីតាំងមន្ទីរពេទ្យមិត្តភាពខ្មែរអញ្ចឹងចុចលើនឹងមួយមកចុចកត់លើនឹងមកហើយយើងអាច set zone បានថាចម្ងាយប្រហែលដែលកូនបងនៅក្នុង zone ហ្នឹងឧទាហរណ៍ថា2 200ម៉ែត្របាទអញ្ចឹងបងចុចបន្ថែមមក OK អញ្ចឹងអានេះយើងអាច set studio បានពេលវេលាឧទាហរណ៍ថាម៉ោង8ពេលវេលាចាប់ផ្ដើមអានេះពេលវេលាបញ្ចប់កូនបងបញ្ចប់ម៉ោងប៉ុន្មានឧទាហរណ៍ថាម៉ោង9 OK ប្រកាសមកហើយនេះកំណត់ជាថ្ងៃឧទាហរណ៍ថាកូនបងទៅរៀនថ្ងៃណាខ្លះអញ្ចឹងឧទាហរណ៍ថាយើងបិទថ្ងៃ S ថ្ងៃ M មកគេថាថ្ងៃថ្ងៃរបស់វាហ្នឹងណាបាទអញ្ចឹងយើងចុចរក្សាទុកមក OK អញ្ចឹងយើង set zone នឹងរួចរាល់ហើយអញ្ចឹងបើសិនជាយើងចង់ set zone នៅតំបន់ផ្សេងទៀតយើងដាក់ឈ្មោះកន្លែងហ្នឹងបន្ថែមទៀតមកបាទឈ្មោះកូនបងមកអានេះដាក់នៅទូតពងនេះទូតពងដាក់ទូតពងមកចុចកត់លើហ្នឹងមួយមកហើយចម្ងាយយើងដាក់200ម៉ែត្របាទចុចបន្ថែមមកហើយជាម៉ោងយើងអាច set វាបានតាមក្រោយបានម៉ោង9អានេះម៉ោង9ចាប់ផ្ដើមអានេះម៉ោងបញ្ចប់ថាម៉ោង10 OK ហើយយើង set ថ្ងៃអីតាមហ្នឹងមកចុចបង្កត់មក OK អញ្ចឹងយើងអាច set បានពីរយើង set បានច្រើនអាហ្នឹងហ៎បាទអញ្ចឹងមុខងារដែលធ្វើ set zone គឺមានតែប៉ុណ្្នឹងទេបាទ។